ជាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកសិករខ្មែរយើងមានទឹកមាត់លេបហើយក្រុមហ៊ុនបោះទុន100លានដុល្លារដើម្បីយកគ្រាប់ស្វាយចន្ទីកម្ពុជាទៅលក់នៅកូរ៉េចាក្រុមហ៊ុនចំនួន3បានសម្រេចចិត្តវិនិយោគរួមគ្នាបោះទុនទឹកប្រាក់ប្រមាណ100លានដុល្លារដើម្បីធ្វើផលិតផលនិងនាំចេញគ្រាប់ស្វាយចន្ទីទៅកាន់ប្រទេសកូរ៉េខាងត្បូងនៅឆ្នាំក្រោយក្រុមហ៊ុនវិនិយោគទុនកម្ពុជាម៉ាឡេស៊ីKMK Su និងក្រុមហ៊ុនរបស់កូរ៉េ Naru Marin បានចុះអនុសារណៈវិនិយោគប្រមាណ100លានដុល្លារអាមេរិកដើម្បីធ្វើផលិតកម្មនិងនាំចេញគ្រាប់ស្វាយចន្ទីទៅប្រទេសកូរ៉េកិច្ចព្រមព្រៀងពេលនេះគឺមានរយៈពេល1ឆ្នាំហើយក្រុមហ៊ុននឹងសម្លឹងមើលទៅលើផលិតផលកសិកម្មផ្សេងៗទៀតផងដែរបន្ទាប់ពីគ្រាប់ស្វាយចន្ទីក្រុមហ៊ុននេះបានចុះកិច្ចព្រមព្រៀងជាមួយសហគមន៍កសិករដាំស្វាយចន្ទីដែលមានទំហំផ្ទៃដីដាំដុះប្រមាណជាង30,000ហិកតារួចហើយនៅឆ្នាំ2018ខាងមុខក្រុមហ៊ុនត្រូវការគ្រាប់ស្វាយចន្ទីប្រមាណ 1,000 តោនជាមុនសិនដោយសារនៅមានការប្រួយបារម្ភផងដែរអំពីកម្លាំងរបស់កសិករកម្ពុជាមិនអាចផលិតបានប៉ុន្តែតាមតម្រូវការគឺមានច្រើនជាងនេះកន្លងទៅនេះកម្ពុជាបានលក់គ្រាប់ស្វាយចន្ទីឲ្យក្រុមហ៊ុនស្វាយចន្ទីមួយរបស់ប្រទេសវៀតណាមតែមួយគត់ប្រមាណ100,000ខណៈដែលកម្ពុជាអាចផលិតបានប្រមាណ104,268តោនគួរជម្រាបផងដែរថាកម្ពុជានឹងអាចបង្កើនការនាំចេញគ្រាប់ស្វាយចន្ទីឲ្យបាន1លានតោននាពេលខាងមុខនេះនេះបើយោងតាមប្រសាសន៍របស់ឯកឧត្តមវេងសាខុនក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចានេះគឺជាដំណឹងល្អសម្រាប់ប្រជាជនកសិករខ្មែរយើងចាគឺថានៅពេលខាងមុខនេះគ្រាប់ស្វាយចន្ទីនឹងត្រូវបានក្រុមហ៊ុនចំនួន3សហការគ្នាដើម្បីនាំចេញគ្រាប់ស្វាយចន្ទីកម្ពុជារបស់យើងទៅកាន់ប្រទេសកូរ៉េខាងត្បូងចានេះធ្វើឲ្យកសិករខ្មែរយើងដែលគាត់បានដាំដំណាំស្វាយចន្ទីនេះចាគឺគាត់នឹងសប្បាយចិត្តខ្លាំងមែនទែនចាចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា